Some night they joke and jet hack Cambuchia mean me them call took chin Sam Supper Mui Town and no. Sahaka up a thumb dowie. Crom Hon sang I they got iceman. Track at I go Sahaka cheer them last sake. Nung penny a deep side chai chai platter pass some right big crom hon. That the two band pit roy kapot bump pot. Toro sub late. Son Jen. Kai supram by carre from boon. Son Kai supi. Sai supi carre from boon. នៅថ្ងៃប្រហ័សទី 23 តែនៅតែមានជនទុច្ចរិតមួយចំនួនទៀតបាននឹងកំពុងប្រើប្រាស់ការបាត់បង់ដំណឹងពីមាសដើម្បីវាយប្រហាររីរដ្ឋាភិបាលថាចង់បន្លំយកមាសក្នុងពេលដែលប្រទេសកំពុងជួបវិបត្តិនៃជំងឺកូវីដ-19 ព្រោះមិនដែលឮសម្ដេចតេជោហ៊ុនសែននិយាយពីមាសនេះទៀតទេ សម្ដេចតេជោបានបន្តទៀតថាប្រហែលជាមួយឆ្នាំមុនសម្ដេចធ្លាប់បានប្រកាសថាមានរបស់យើងមាន30តោនតែបើតាមទូរលេខថ្មីនេះមានរបស់យើងមានរហូតដល់ទៅ36ក្បៀស5តោនសហការឧបត្ថម្ភដោយក្រុមហ៊ុនសែងឯងដែលគាត់ដៃស្មិនត្រូវការដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចាយចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលបានភាគរយខ្ពស់បំផុតទូរស័ព្ទលេខ 09 98 42 9